នៅកន្លែងបង្ហាត់បង្រៀនតម្រៃព្យាបាលតម្រៃនៅទីនេះនៅក្នុងខេត្តរតនគិរីឈ្មោះស្អីតម្រៃហ្នឹងបងវ៉ាអូបងវ៉ាចុះតែថាឈ្មោះនូអែលនោះអូបងវ៉ាតម្រៃបងវ៉ាស្អាតណាស់យើងមកមើលកន្លែងតម្រៃនេះឈ្មោះបងវ៉ាបាទបងវ៉ាទូខាន់អានផាសសិនបាទតម្រៃមានបងវ៉ាបងបុកវ៉ាអូបុកវ៉ា47ឆ្នាំហើយ5តោនអូ5តោនអូ5តោនហ្វុនថុកអេយើងនៅកោះចោលទេចាំដល់ហើយចាំដល់នេះទីលោកអាគីមកណាអត់ទេឡងរកផ្ទះនេះឡើយយ៉ាបងវ៉ាទៅមួយណែរ៉ាអូដាក់លេងតាមអូឯងអត់ទីដាក់លេងតាមអូលឹកស្នេហ៍เสียกูดทำไมเพเทอร์กิฟดันบานานาฟีเอเลฟันทันเสียเอเลฟันเทอร์เสียเชิญฟรอยสิโนเอลตะปรามโรย90กิโลเตสะอาดนะโอ้โน้ยอะตูดยังมันបង90ហើយអឺអាយុប៉ុន្មានអាយុ2ឆ្នាំខ្លែងនៅអេលេហ្វាន់ថាអ៊ុនរឺអ៊ីណាមណូអែលទី2ចំនួនប៉ុន្មានបាទអឺអីកែលនោះអាយុទីកែលអាយុ30ឆ្នាំទំនងទំនង3តោន800គីឡូបងអូនជាខាងអភិរក្សតម្រៃតែម្ដងនៅទីនេះបងអូនអ្នកបង្រៀនមានពេតដំរីមានពេតដំរីចាក់ណាវាអាចជិះទៀតអានេះប្រហែលនេះអឺ300គីឡូហើយបាយតាមានខិតមកជិះគុណជាតិស៊ីយ៉ាល្អចុះអានេះប្រហែលឆ្នាំនេះតាអាចគាត់វាភាពស៊ីយ៉ាល្អភាពស៊ីគុណភាពស៊ីអូនស្វាយបើស្វាយយ៉ាងស្អាតបងអើយស្អាតបាយស្អាតណាស់អូនបងអឺបានមកមើលទីនេះបងសប្បាយបងអភិរក្សឈ្មោះអីបងមកឈ្មោះអឺវុតថាអូបានបងមកជួបបងវុតថាស្វាគមន៍ខាងទេសចរយើងអរគុណណាបងណាគេអភិរក្សអូគេរត់ទឹកត្រាក់យ៉ាកានកានកានផងហាលថិន
หาท่านโอชไม่กูดโอ้ยหงอ่ะโลแอลตะปรามโรย90กิโลเตสะอาดนะโปนเอ้ยอะโตยังหมานปรามโรย90ให้อายุหมานอายุ2ឆ្នាំคลานเอเลฟันท่านเอเบบี้เอเลฟันท่านสวายยาร้าน